តវតិកោតិកោសោមេនចរាញ់ពេទុតសាញ់សទាសទាព្រះពុទ្ធដូចអាចទៅដួងពើជាពួរជន់កំចន្ទនាមោហនអតិចេសិកិលាត្រងឋាននៅលើភ្នំដល់ដើមខវិសេចាសាចកិលាអវិជ័យខមោការសំត្រងទៅគ្រប់ក្រងគឺខំហងប្រវេលាឲ្យបានសិក្របគ្នាអង្កាយយោអង្វែងតោង